ឬដោកបាទទឹកនោមផ្អែមដូចជាដងសាច់ដងគេរុំត្រីកាពះពុំមានព្រមប្រភេទតែម្ដងបាទនិយាយពីដំណ័យវិញគឺសំរុំមែនតើមកឥឡូវដំណ័យតាមរយទីអាចក៏បានយ៉ាប់ពេលប្រចាំទី2គីឡូថែមកន្លះគីឡូទី3គីឡូថែមកន្លះទី5គីឡូថែម2គីឡូភ្លឹមភ្លឹមចាស់ណាខ្លះក៏មានបញ្ហាបំបត្តិជើងទៅលិមុខពេលមិនមានបាត់ជើងរុំមានខ្លាច់ក៏ពុះហើយណាប់តែក៏អាចប្រើជាមួយនឹងថានទី3មកអត់តម្លៃ30ដុល្លារទី2អត់ខាងជើងរុំអស់ភ្លឹមភ
ចាសសម្រាប់ចំណងជើងនេះវិញមកអត់សានសត្វទី2ថែ1ស្រាសម្រាប់នៅគ្នាម្ដងសានសត្វទី2ថែ1អឺរដ្ឋផលិតផលរបស់គ្រូស៊ូសេងហួរសត្វទី2ដែលទទួលស្គាល់ជាងពីគ្រូស៊ូសុខាភិបាលទាំងអស់នេះគឺជារៃរបស់រោងចាក់តัวនេះអាចអ៊ីមបុកចំក្នុងពេលដែលមានឈ្មោះថាស៊ូសេងហួរទាំងអស់ខ្មែរណាស្អំលេអឺដល់សិនជាចាំបានរដ្ឋផលល្អដំណ័យសំរុំចេញពីរោងចាក់សំរុំចេញម្ដងរោងចាក់របស់គ្រូស៊ូសេងហួរសំអរគុណ trong chỗ ta này chụp